បាទចំពោះអញ្ញាក្លឹបវិសាខាគឺយើងទី1ពួកខ្ញុំបានថាពួកយើងដឹងខ្លួនយើងខ្សោយនៅខ្សោយជាងគេយឺតជាងគេប៉ុន្តែអ្វីដែលយើងដឹងចំណុចខ្សោយរបស់យើងនឹងហើយបានយើងប្រឹងនៅចំណុចខ្សោយរបស់យើងនឹងទី1បញ្ហាពាក់ព័ន្ធមួយកម្លាំងទី2បញ្ហាពាក់ព័ន្ធជាមួយនឹងការប៉ះទង្គិចគឺថាពួកខ្ញុំពង្រឹងអារឿងខាននឹងខ្លាំងគឺបានស្ដែងថារាល់ការរៀបចំនៃការវឹកហាត់ការរៀបអមអីនោះគឺពួកយើងដោតទៅលើអានោះខ្លាំងបាទយើងដឹងថាយើងនៅខ្សោយជាងគេប៉ុន្តែអ្វីក៏ដោយបើយើងរៀបចំបានល្អច្រឡោះប្រហោងរបស់គេនឹងមានមកមកមកលើយើងអញ្ចឹងឱកាសរបស់យើងមានយើងធ្វើបានសម្រេចនេះហើយដែលជាលទ្ធផលហើយហើយខ្ញុំសង្ឃឹមថាពួកយើងអត់ដល់គ្រប់គ្រាន់ទេពួកខ្ញុំនឹងអត់ដល់គ្រប់គ្រាន់ពួកខ្ញុំថ្មីណាស់ថ្មីមែនតើការបង្ហាត់ទៅបានថាជាមួយខែទេដែលបញ្ចូលគ្នានឹងអញ្ចឹងការស៊ីសង្វាក់គ្នាការយល់ដឹងពីគ្នានឹងនៅខ្វះខាតអញ្ចឹងពួកខ្ញុំត្រូវការបន្ថែមជាងខ្លាំងជាងនេះបន្ថែមពីមួយជាងនេះទៅបីជាខែមិញយើងឃើញយំឃើញហើយនេះហើយដែលជាការហៅថាការរៀបចំមិនទាន់មើលថាមិនទាន់ 100% គឺតែធ្វើឲ្យយើងមានធុឆ្លោះប្រហោងតែបដាលឲ្យមានការប្រហមដោយតែពីរនាក់ដល់ពេញដល់នេះជាការឆ្លោះប្រហោងដែលយើងខ្វះខាតអញ្ចឹងយើងនឹងពង្រឹងអាការខ្វះខាតនឹងបន្ថែមទៀតសំខាន់ផុតយើងមើលឃើញនៅចំណុចខ្សោយរបស់ខ្លួនឯងហើយនឹងពង្រឹងទៅរកចំណុចខ្លាំងមកវិញ